ជំរាបសួរសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសំណងនិងអចលនទ្រព្យជារៀងរាល់សប្តាហ៍យើងតែងតែនាំអស់លោកអ្នកទៅតាមដានទស្សនាព្រឹត្តិការណ៍នានាដែលបានកើតឡើងជុំវិញវិស័យសំណងនិងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាត់ទៅយូរសូមអញ្ជើញទស្សនាមេតិការព័ត៌មានដូចតទៅកម្មវិធីពិព័រណ៍ឧស្សាហកម្មសំណងឆ្នាំ2018បញ្ចប់ដោយជោគជ័យកិច្ចសហការជំរុញការលក់គម្រោង Morgan Tower ត្រូវបានចុះហត្ថលេខាហើយដើម្បីប្រជាជនក្នុងខេត្តព្រះសីហនុសម្រុកខ្ចីប្រាក់ពីធនាគារក្រោយវត្តមានចិនពីពេញទីក្រុងក្រុមហ៊ុន LYP Group ចាប់ដៃជាមួយក្រុមហ៊ុនថៃសាងសង់ផ្សារលក់គ្រឿងសំណង់ដ៏ធំមួយវិជាស្ថានរបស់សង្ហបុរី RCA ប្រកាសផ្តល់អាហារូបករណ៍ដល់សិស្សានុសិស្សនិងអ្នកបម្រើការងារក្នុងផ្នែកសំណង់និងអចលនទ្រព្យសហការឧបត្ថម្ភដោយ Kerok ក្បឿងខ្មែរសកលយកម៉ាស៊ីនត្រជាក់អាមេរិកត្រជាក់លឿនធន់និងសន្សំចាយភ្លើង Polygon បំពង់ទីបជ័រ PPR កម្មវិធីពិព័រណ៍ឧស្សាហកម្មសំណង់ឆ្នាំ2018បញ្ចប់ដោយជោគជ័យកម្មវិធីពិព័រណ៍ឧស្សាហកម្មសំណង់ឆ្នាំ2018ដែលបានធ្វើឡើងចាប់ពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី1ខែធ្នូឆ្នាំ2018គឺបានបញ្ចប់ដោយជោគជ័យក្រោមការរៀបចំឡើងដោយសមាគមអ្នកសាងសង់កម្ពុជាលោកជីវសិភ័យអ្នកគ្រប់គ្រងទូទៅនៃលេខាធិការដ្ឋានសមាគមអ្នកសាងសង់កម្ពុជាបានបញ្ជាក់ថាកម្មវិធីពិព័រណ៍នេះទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់ក្រុមហ៊ុនទាំងក្នុងស្រុកនិងក្រៅស្រុកព្រមទាំងមានបណ្ដាក្រុមហ៊ុនជាច្រើនបានធ្វើការសាកសួរព័ត៌មានដើម្បីចូលរួមពិព័រណ៍នៅឆ្នាំក្រុមហ៊ុនជាច្រើនទាំងមូលតែម្ដងគឺគាត់មានការពេញចិត្តនឹងការរៀបចំនេះហើយគាត់បានជម្រាបថាគាត់មានការពេញចិត្តដោយសារគាត់លក់បានច្រើនអញ្ចឹងគាត់សន្យាថានៅឆ្នាំក្រោយនេះគាត់នឹងចូលរួមថែមទៀតក្រុមហ៊ុនជាច្រើនក៏បានសម្ដែងការពេញចិត្តចំពោះពិព័រណ៍នេះដោយអតិថិជនជាច្រើនអ្នកបានចាប់អារម្មណ៍លើផលិតផលនិងសេវាកម្មរបស់ខ្លួនក្នុងនោះដែរអង្គការឈុនចេតនាអគ្គនាយកក្រុមហ៊ុនផលិតបំពង់ទីបជ័រ UPG ក៏បានឲ្យដឹងថាមានអតិថិជនជាច្រើនអ្នកបានសាកសួរនិងចាប់អារម្មណ៍លើផលិតផលរបស់ក្រុមហ៊ុន UPG ផងដែរឯម្ដាយនិស្សិតដែលបានចូលរួមកម្មវិធីនេះក៏បានបង្ហាញពីការចាប់អារម្មណ៍យ៉ាងខ្លាំងដោយពួកគេទទួលបានព័ត៌មានយ៉ាងច្រើនព្រមទាំងបានស្គាល់បច្ចេកវិទ្យាថ្មីៗទៀតផងដែរសមាជិកថាពិព័រណ៍អន្តរជាតិដែលមានរយៈពេល3ថ្ងៃនេះគឺមានការចូលរួមតាមពិព័រណ៍ពីបណ្ដាក្រុមហ៊ុនផ្នែកវិស័យសំណង់ប្រមាណជា186ក្រុមហ៊ុនដែលស្មើទៅនឹង310ស្តង់ពិព័រណ៍និងមានការដាក់តាំងបង្ហាញផលិតផលប្រមាណជា600ប្រភេទដែលជាផលិតផលក្នុងស្រុកនិងផលិតផលនាំចូលពីបណ្ដាប្រទេសជាច្រើនលើពិភពលោកកិច្ចសហការជំរុញការលក់គម្រោង Morgan Tower ត្រូវបានចុះហត្ថលេខាក្រុមហ៊ុនអចលនទ្រព្យលំដាប់ពិភពលោកឈ្មោះថា Century 21 Cambodia និង Century 21 China បានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាជាមួយក្រុមហ៊ុនវិនិយោគ Morgan Ford Investment ក្នុងការផ្សព្វផ្សាយការលក់គម្រោង Morgan Tower ដែលមានទីតាំងនៅទីក្រុងកោះពេជ្ររាជធានីភ្នំពេញលោក Serach Sutton ប្រធានប្រតិបត្តិការិយាល័យនៃក្រុមហ៊ុន Century 21 Cambodia បានដឹងថាក្រុមហ៊ុនបាននឹងកំពុងធ្វើយុទ្ធសាស្ត្រផ្សព្វផ្សាយលើផ្នែកលក់និងផ្នែកទីផ្សារតាមរយៈFranchise ឬសិទ្ធិចម្លងអាជីវកម្មក្នុងស្រុកទាំង21សាខាក្នុងប្រទេសកម្ពុជាក៏ដូចជា Century 21នៃបណ្ដាប្រទេសអន្តរជាតិដូចជាចិនតៃវ៉ាន់ជប៉ុនហុងកុងសិង្ហបុរីអូស្ត្រាលីនិងអារ៉ាប់រួមជាដើមកិច្ចសហការនេះនឹងផ្ដល់សេវាកម្មអចលនទ្រព្យបន្ថែមទៀតសម្រាប់គម្រោង Morgan Tower ដែលមានកម្ពស់រហូតដល់ទៅ46ជាន់ឬស្មើទៅនឹង210ម៉ែត្រនិងជាអគារការិយាល័យស្តង់ដារផ្កាយ A5 ដែលនឹងក្លាយជាតំបន់ពាណិជ្ជកម្មពិសេសក្នុងទីក្រុងភ្នំពេញហើយអ្វីបានជាប្រជាជនក្នុងខេត្តប្រសិទ្ធនុសម្រុកខ្ចីប្រាក់ពីធនាគារក្រោយមានវត្តមានចិនពីពេញទីក្រុងជាមួយនឹងការរីកលូតលាស់នៃសំណង់អគាររបស់ក្រុមហ៊ុនចិនព្រមទាំងការមកដល់នៃជនជាតិចិនផងនោះដំណើរការលំនៅឋានបាននឹងកំពុងក្លាយជាទិសដៅសំខាន់មួយសម្រាប់ប្រជាជនក្នុងខេត្តប្រសិទ្ធនុក្នុងការបង្កើនប្រាក់ចំណូលតាមរយៈការសាងសង់លំនៅឋានសម្រាប់ជួលឬលក់ទៅឲ្យជនជាតិចិនក្នុងតម្លៃមួយខ្ពស់សមរម្យជាការកត់សម្គាល់ក្រោយមានវត្តមានជនជាតិចិនពីពេញខេត្តប្រសិទ្ធនុបែបនេះប្រជាជនក្នុងតំបន់បានសម្រុកស្នើសុំប្រាក់កម្ចីពីធនាគារនានាដើម្បីយកមកវិនិយោគទៅលើអចលនទ្រព្យលំនៅឋានកញ្ញាបើចរិយាដែលបច្ចុប្បន្នជាគ្រូបង្រៀនមួយរូបក្នុងខេត្តព្រះសីហនុបានប្រាប់ទស្សនាវដ្តីសំណង់និងអចលនទ្រព្យថាលំនៅឋានបច្ចុប្បន្នរបស់កញ្ញាដែលនៅតាមតំបន់ OP គឺត្រូវបានដាក់ជួលទៅឲ្យជនជាតិចិនក្នុងតម្លៃ $2,500 ដុល្លារអាមេរិកក្នុងមួយខែកញ្ញាបានបន្ថែមថាការជួលលំនៅឋានកំពុងតែមានសក្តានុពលខ្លាំងព្រមទាំងទទួលបានថ្លៃជួលខ្ពស់ទៀតនោះដូច្នេះគ្រួសារកញ្ញាបានសម្រេចចិត្តដាក់លំនៅឋានដែលទើបតែសាងសង់រួចក្រោមកម្ចីពីធនាគារនោះជួលទៅឲ្យជនជាតិចិនជាការពិតណាស់អាជីវកម្មលក់ឬជួលនៅថាគឺពិតជាមានសក្តានុពលខ្លាំងក្នុងខេត្តព្រះសីហនុដែលជាហេតុធ្វើឲ្យប្រជាជនខ្លះទៀតបែរមករកការប្រកបរបរអាជីវកម្មមួយនេះ
ក្រុមហ៊ុន LYP Group ចាប់ដៃជាមួយក្រុមហ៊ុនថៃសាងសង់សាលលក់គ្រឿងសំណង់ដ៏ធំមួយក្រុមហ៊ុន LYP Group បានសហការវិនិយោគរួមគ្នាជាមួយក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈសំណង់និងផលិតផលតុបតែងគេហដ្ឋានរបស់ប្រទេសថៃ Siam Global House ក្នុងការបង្កើតផ្សារដ៏ធំមួយនៅខណ្ឌសានសុកឈ្មោះថា Global House នៅលើផ្ទៃដីប្រមាណជា10ហិកតាក្រុមហ៊ុនក៏បានដឹងថាការវិនិយោគបង្កើតផ្សារ Global House គឺនឹងត្រូវចំណាយទុនប្រមាណជា $10 លានហើយក្នុងនោះក្រុមហ៊ុន LYP Group នឹងកាន់កាប់ភាគហ៊ុនប្រមាណជា 45% ចំណាយឯភាគហ៊ុន 55% ទៀតគឺកាន់កាប់ដោយក្រុមហ៊ុន Siam Global House សូមបន្ថែមថាផ្សារសំណង់ដែលមានទីតាំងស្ថិតនៅខណ្ឌសានសុកមួយនេះគឺនឹងមានដាក់លក់ទំនិញរហូតដល់ទៅជាង 100,000 មុខដែលសុទ្ធសឹងតែជាផលិតផលគ្រឿងសំណង់និងសម្ភារៈប្រើប្រាស់និងលម្អក្នុងគេហដ្ឋានវិជាស្ថានរបស់សង្ឃបុរី RCA ប្រកាសផ្តល់អាហារូបករណ៍សម្រាប់សិស្សានុសិស្សនិងអ្នកបម្រើការងារក្នុងវិស័យសំណង់និងអចលនទ្រព្យវិជាស្ថានឯកទេសផ្នែកសំណង់និងអចលនទ្រព្យរបស់សង្ឃបុរីឈ្មោះថា Royal Charter Academy RCA បានប្រកាសផ្តល់អាហារូបករណ៍ដល់សិស្សានុសិស្សដែលទើបប្រឡងជាប់ថ្នាក់មធ្យមសិក្សាទុតិយភូមិព្រមទាំងអ្នកបម្រើការងារក្នុងផ្នែកសំណង់និងអចលនទ្រព្យតាមការបញ្ជាក់របស់វិជាស្ថានកម្មវិធីអាហារូបករណ៍សម្រាប់បរិញ្ញាបត្ររងនេះគឺផ្តល់ជូនសម្រាប់សិស្សានុសិស្សដែលទទួលបាននិទ្ទេស A B និង C រហូតដល់ទៅ 100% នៃតម្លៃសម្រាប់ការសិក្សាសម្រាប់មុខជំនាញការគ្រប់គ្រងសំណង់នឹងការស្រង់ទិន្នន័យបរិមាណឬ quantity surveying ដែលជាមុខជំនាញថ្មីនឹងមានសក្តានុពលដែលទើបមកដល់ប្រទេសកម្ពុជាសម្រាប់អ្នកបម្រើការងារក្នុងផ្នែកសំណង់និងអចលនទ្រព្យដែលមានបំណងចង់ទទួលបានការបញ្ជាក់ពីជំនាញនិងវិជ្ជាជីវៈរបស់ខ្លួនវិជាស្ថាន RCA ក៏នឹងមានការផ្តល់អាហារូបករណ៍រហូតដល់ទៅ 50% ផងដែរសម្រាប់អ្នកទទួលបានជោគជ័យក្នុងការជ្រើសរើសរបស់វិជាស្ថានសូមជម្រាបថាសិស្សានុសិស្សនិងអ្នកបម្រើការងារដែលមានចំណាប់អារម្មណ៍អាចអញ្ជើញចូលរួមវគ្គណែនាំខ្លីស្តីអំពីខណ្ឌដើម្បីទទួលបានអាហារូបករណ៍និងព័ត៌មានអំពីមុខជំនាញផងដែរកម្មវិធីនេះនឹងធ្វើឡើងនៅថ្ងៃទី10ខែធ្នូឆ្នាំ2018ចាប់ពីម៉ោង3ដល់ម៉ោង5ល្ងាចនៅវិទ្យាស្ថាន RCA ដែលមានទីតាំងស្ថិតក្នុងផ្សារស្ទឹងមានជ័យទស្សនិកជនទីមេត្រីពេលនេះព័ត៌មានសំណង់និងអចលនទ្រព្យបានមកដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសន្យាថានឹងជួបគ្នាសារទីថ្មីនាសប្តាហ៍ក្រោយពេលនេះមានខ្ញុំខាត់លក្ខណៈព្រមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា